លោកអ្នកនាងកញ្ញាជាទីមេត្រីស្រ្តីប្តីពីរមិនស្រួលនោះទេប្តីដើមប៉ះជាមួយនឹងប្តីចុងមានអ្នកជូពេទមានអ្នកវាស់កំពស់មានហេតុការណ៍កាត់ឡើងមួយប្តីចុងវាយប្តីដើមបង្កឲ្យមានការភ្ញាក់ផ្អើលនៅចំណុចក្នុងក្រុមហ៊ុន LHL ដែលសស្ថិដ្ឋនុភូមច្រកទៀបឃុំត្រពាំងជូស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺ ការពីវេលាមោង9:30នាទីយប់នៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022ជនរងគ្រោះគឺជាប្តីដើមដែលមានឈ្មោះថាយ៉ាន់សវនអាយុ54ឆ្នាំចំណែកឯប្តីចុងគឺជនដៃដល់ដែលមានឈ្មោះថាព្រិនផាណាអាយុ34ឆ្នាំអ្នកទាំងពីរស្នាក់នៅអ s រំគូលស្ថិតនៅភូមិឃុំកើតខាងលើជាមួយគ្នាពេលដែលកើតប្តីចុងបានយកកាំបិតប្រកាក់ ដោយប្រើខាងផ្នែកខាងនៃកម្បិត V ទៅលើជួនរងគ្រោះជាប дый ដើមចំក្បាលបំដាលឲ្យរងរបួសធ្ងន់ធ្ងរ